Trăng trong nơi cô km mà rồi đập rám nâng mà rồi đập mùi bàในក្នុងស្រុកកំពង់សាឡាគឺថាទឹកបានហូរកាលពីល្ងាចរហូតដល់យប់នោះថាហូររហូតដល់ធ្វើដំណើរបានទេបាទឥឡូវយើងចង់ដឹងថាឥឡូវរហូតមកដល់ពេលនេះស្ថានភាពទឹកយ៉ាងណាហើយជួបជាមួយនឹងអ្នករាយការណ៍ព័ត៌មានរបស់យើងប្រចាំនៅខេត្តពិសេសនោះគឺថាលោកហ៊ុយប៊ុនលេងបាទសូមជំរាបសួរលោកប៊ុនលេងបាទជំរាបសួរលោកពិសិដ្ឋជំរាបសួរលោកសារ៉ានបាទសូមគោរពទូរទស្សនិកជនជាទីគោរពបាទសូមជំរាបសួរបាទលោកប៊ុនលេងយ៉ាងម៉េចទៅហើយចំពោះស្ថានភាពទឹកនៅចំណុចបកគោលគីឡូម៉ែត្រ15 16ដែលទឹកបានហូរកាត់ការពីយប់មិញនោះហើយធ្វើដំណើរការឥឡូវអាចធ្វើដំណើរបានវិញនៅលោកប៊ុនលេងបាទជាផ្លូវការក៏សូមជម្រាបជូនដល់ទូរទស្សនិកជនឲ្យបានជ្រាបដែរថាទឹកនៅតំបន់ស្ពានស្ទឹងសំរោងបានស្រកផុតពីស្ពានប្រហែលជាមួយទឹកហើយចិត្តមកដល់ម៉ោងនេះហើយឥឡូវនេះយើងអាចធ្វើដំណើរបានចរាចរណ៍បានចាប់បើកចាប់តាំងពីយប់រំលងអាទិត្យមកទល់គ្នាស្មាននេះគឺអាចចរាចរណ៍បានដូចពិសេសប៉ុន្តែបើយើងមើលស្ថានភាពទូទៅនៅតំបន់ប៉ែកខាងគេហៅថានៅក្នុងភូមិសាស្ត្រស្រុកកំពង់សាឡាភ្លៀងកំពុងតែខ្លាំងប៉ុន្តែបើសិនជាមានភ្លៀងខ្លាំងនៅស្រុកកំពង់សាឡាគឺថាมันមានការគម្រាមកំហែងទៅដល់ការលើកដឹងសារជាថ្មីទេលើកណាតែមានការភ្លៀងខ្លាំងនៅតំបន់ភ្នំកំចាយនិងភ្នំបូកគោបាទសរុបមកវិញប្រជាពលរដ្ឋលោកគួរតែតាមគេហៅថាតាមដានព័ត៌មាននឹងជារៀងរាល់ពេលព្រោះថាជួនកាលយើងអាចផ្សាយម៉ោងហ្នឹងទៅថាអាចធ្វើដំណើរបានតែ1ម៉ោងក្រោយជួនកាលវាអាចឡើងវិញក៏បាននេះគឺជាចំណុចតែនៅក្នុងតំបន់ស្ពានស្ទឹងសំរោងបាទតែកន្លងមកស្ពានស្ទឹងសំរោងនេះឧស្សាហ៍ទឹកបានតែពេញព្រៀបហូរហៀមកលើស្ពាននឹងផ្លូវដូចករណីដូចនេះដែរទេលោកប៊ុនលេងបាទនិយាយរួមទៅគឺតែជារៀងរាល់ឆ្នាំនៅពេលដែលមានភ្លៀងខ្លាំងកាលណាភ្លៀងខ្លាំងនៅតំបន់ភ្នំកំចាយភ្នំបូកគោហើយនៅជួរភ្នំអូរ៉ាល់ឬក៏ជួរភ្នំក្បែរនឹងភ្លៀងខ្លាំងទឹកទុកគ្នាគឺស្ទឹងសំរោងដែលមានទំនាបជាងគេហ្នឹងគឺតែងតែលិចលង់មុនគេឲ្យពីម្សិលមិញលោកពិសិដ្ឋពីម្សិលមិញទឹកលិចក្នុងជម្រៅ6ទៅ7ទឹកហើយមានចម្ងាយប្រហែលជាជាង200ម៉ែត្រអញ្ចឹងហើយចរាចរណ៍ទៅបានបិទបញ្ចប់ប្រហែលជា5ម៉ោងគឺអាចធ្វើចរាចរណ៍បានទេហើយបន្ទាប់មកទឹកចាប់ដើមស្រកនៅពេលយប់រំលងអាទិត្យចាប់ដើមស្រកបន្តរហូតទៅពេលនឹងចិត្តភ្លឺអាជ្ញាធរក៏ចាប់ដើមបើកឲ្យដំណើរការជាធម្មតាឡើងវិញទោះបីយ៉ាងណាក៏ដោយឥឡូវនេះសមត្ថកិច្ចមានប៉ូលីស PM ឬក៏អាជ្ញាធរស្រុកលោកកំពុងតែដាក់ប្រចាំការជាអចិន្ត្រៃយ៍ដើម្បីតាមដានស្ថានភាពទឹកនេះទៀតបើមានការវិវត្តថ្មីជានឹងជួបដំណឹងមកCNC យើងហើយយើងនឹងធ្វើការផ្សព្វផ្សាយជូនប្រជាពលរដ្ឋបន្តទៀតបាទសូមអរគុណច្រើនលោកប៊ុនលេងចំពោះសេចក្តីរាយការណ៍ជំវិញព័ត៌មាននេះបាទអរគុណសូមជម្រាបលា